បាទចូលខ្ញុំជម្រាបសួរប្រិយមិត្តដែលកំពុងតាមដានការ live ផ្ទាល់របស់ page Post New Media យើងខ្ញុំផងដែរបាទគណៈពេលស្មាននេះបាទបរិះដែលជាម្ចាស់រថយន្តម្នាក់ក៏បានបាត់រថយន្តបាទរយៈពេល4ថ្ងៃមកហើយបាទឥឡូវតាមព័ត៌មានបាទដឹងថាបាទអ្នកយករថយន្តនេះក៏បានរត់ចូលនៅក្នុងឃ្លាំងថ្នាំមួយកន្លែងនៅទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ3ក្នុងភូមិព្រៃព្រីងខាងត្បូងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យផងដែរប្រិយមិត្តបាទមិនចោលដែលលួចរថយន្តនោះបាទទៅជាបាទបងអ្នកស្រីเขาจะต้องខ្សែក៏មិនដែរបងគាត់ផងយកធ្វើជាប្រពន្ធគាត់ថាគាត់មើលចរិតវាអត់ស្រួលហើយបានគាត់ថាអត់យកទេហើយឲ្យវានៅមើលផ្ទះទៅអាហ្នឹងគាត់ឲ្យលុយឲ្យវាបាទហើយគាត់ទៅហើយឡានមកបាទជំរាបសួរប្រិយមិត្តបាទដែលតែកំពុងតាមដានការ live របស់ page Post New Media យើងខ្ញុំមកដែរប្រិយមិត្តបាទគណៈពេលស្មានណាបាទគឺមានបាទហេតុការណ៍ផ្ទះផ្អើលមួយគឺបាទមនុស្សស្រីម្នាក់ដែលបានលួចរថយន្តរបស់គេបាទយកទៅលក់ឥឡូវនេះតាមប្រព័ន្ធនេះបាទដឹងថាគឺបាទម្នាក់ស្រីនោះបានលួចចូលនៅក្នុងឃ្លាំងថ្នាំមួយកន្លែងនេះផងដែរប្រិយមិត្តបាទគឺស្ថិតទីតាំងគឺស្ថិតនៅក្នុងភូមិនៅក្នុងតាមបណ្ដោយផ្លូវជាតិលេខ3បងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យបងនេះនៅសង្កាត់បាទអារីគឺករណីមនុស្សស្រីម្នាក់ដែលគាត់លួចរថយន្តមករបស់ម្ចាស់ផ្ទះហ្នឹងយកទៅលក់ផងដែរបងលក់ឬក៏បញ្ចាំតែដឹងតែលួចយកលក់បាត់ហើយបងតាមព័ត៌មានរបស់សាច់ញាតិបាទខាងបងប្រុសម្នាក់ដែលជាម្ចាស់រថយន្តនោះហើយបាទហើយហើយលោកម្នាក់ស្រីនឹងក៏បានលោតចូលនៅក្នុងឃ្លាំងថ្នាំផងដែរបងគឺនៅក្នុងឃ្លាំងថ្នាំផងដែរបងបាទសុំទោសហៀច័ន្ទណាបាទបងសុំទោសបងបាទឥឡូវនេះគឺការធ្វើក្រុមការងារយើងក្នុងកំពុងតែចាំផ្ដិតយករូបភាពបាទដែលមនុស្សស្រីម្នាក់បាទដែលជាបាទអ្នកលួចរថយន្តយកទៅលក់នោះផងដែរប្រិយមិត្តបាទនេះគឺសារខាងម្ចាស់ឃ្លាំងអត់ឲ្យខាងក្រុមការងារ Post New Media យើងខ្ញុំចូលទៅផ្ដិតយករូបភាពនៅខាងក្នុងនោះទេប្រិយមិត្តបាទសូមអធិស្ឋានផងគឺឥឡូវក្រុមការងារយើងខ្ញុំកំពុងតែចាំផ្ដិតយកនៅផ្ទៃខាងក្រៅតែប៉ុណ្ណោះបាទឥឡូវនេះខាងសមាជិកយើងបានចូលទៅនាំខ្លួនរបស់ជនចូលទៅនាំខ្លួនជនសង្ស័យបាទដែលជាមនុស្សស្រីនោះយកមកប្រិយមិត្តបាទឥឡូវនេះក្រុមការងារយើងខ្ញុំកំពុងតែចាំផ្ដិតយករូបភាពបាទប្រិយមិត្តកាក់3បាទបងផ្លែលក់បានសម្រាប់ទេបងលក់បានសម្រាប់ទេទើបទាំងបាត់រថយន្តណាហើយលើម្ចាស់ម្នាក់ស្រីក៏បានលួចចូលក្នុងឃ្លាំងនេះផងដែរបាទនិយាយព័ត៌មានណាយើងនេះយើងគិតបាច់យើងកសាច់យើងឲ្យផ្សាយអស់ផ្សាយរបស់ផងបាទរីបាទឥឡូវនេះក្រុមការងារយើងក្នុងកំពុងតែនៅបាទកន្លែងនេះតែម្ដងប្រិយមិត្តបាទគឺចាំផ្ដិតយករូបភាពបាទដែលសមាជិកក៏បានចូលខាត់ខ្លួនបាទមនុស្សស្រីនៅផងដែរប្រិយមិត្តបាទខាត់ខ្លួនចោលស្រីនៅផងដែរបាទដោយសារខាងម្ចាស់ឃ្លាំងអត់អោយក្រុមការងារយើងខ្ញុំចូលផ្ដិតយករូបភាពនោះទេបាទឥឡូវក្រុមការងារយើងខ្ញុំបាននៅឈរពីខាងក្រៅរបងតែប៉ុណ្ណោះបាទដើម្បីចាំផ្ដិតយករូបភាពបាទដែលសមាជិកក៏នាំចោលស្រីនោះមកផងដែរប្រិយមិត្តបាទរកឃើញហើយឥឡូវហ្នឹងខាងសមាជិកគាត់បានចូលទៅនាំបានចូលនាំមកបាទប្រិមិត្តបាទគឺមកបាទនេះគឺជាបាទនេះគឺជាចោលស្រីផងដែរបាទនេះបាទចោលស្រីបាទសមាជិកគាត់ចូលនាំមកប្រិមិត្តបាទប្រិមិត្តនេះគឺសមាជិកក៏បាននាំចូលមកហើយប្រិមិត្តបាទនេះបាទនៅតាមដោយផ្លូវជាតិលេខ3បងតាមផ្លូវជាតិលេខ3បាទគឺនៅនេះប្រិមិត្តបាទเราบาดบัดไปบันนอนอยู่ตัวสาวตัวหน่อยก่อนตัวบาดโดยล่ามาโดยล่ามองมาเลยแต่เราก็มัดไปบันนอนตัวสาวตัวหน่อยพอไปบัดบ้าง
bà cái mất thì nó mặt tam ăn lý nó từ đấy ăn chứ ta ta ăn cái ta ta bà nó thấy nó là còn càng người trong phố mình tạm và rồi và smart cái cho tôi mình vậy là ăn rồi mà bạn cho để luôn dùng cái xây vòng đây và để chẳng nhé còn mình nấu qua rồi nấu ai rồi thì con nó đây mà bạn nấu thì con nó và còn tục chất nó mình đã xây nên từ và tục nấu ra nấu kia chạy đón để bạn ở mình đã xây ăn chuột đi vô tồn lúc và đã bảy cho mình và cuối và sau cái đại mình tên con rồi chặt đã bảy bạn nấu cái kia rất nấu cái bạn này tờ mà nhà bài và là công trang để cho nó có một chi tao smart cái cho tôi bạn cách và đâm bảy tất cả xua nơi bọn nó ba trong chào con lại mình và bà con là nuôi chuột rồi là không xa và là trong xa thì bố và cất hay dựa của tiền là cốt đây được tiền mới tao mình tục chất rồi nó chăm kia rồi lưỡi chai chẳng thấu nào là phim được màn đó là có tiền nuôi chuột dân đi vô tới lộ anh chẳng để mình mất bắt bà có đã lấy cho nên là để nuôi chuột bà con chẳng được được con này mình lâu cái nó mà mặt đó là con mà bà cho cha mình mà làm bà như vậy mà đi chia bà phải mất bà như kia cho thầy bạn lùi rồi chuẩn phòng đây phải mất bà là trong càng nghĩ nhưng mà mặt đó là còn nó có bà cho cháu con đây bà là trong càng nghĩ nhưng mà cơm nào nó có bà cho cháu là mấy sợ xua bà có mình mất đi càng chôn đây đó là bọn đã về mặt đây chỉ trâu bàn lùi rồi chuẩn rồi tận lộ phòng lại xua bây giờ chỉ bác thân ăn riêng để ca thôi mấy còn để ca không đây đây Chăm thôi hả? bao nhiêu trăm Đây là chăm rồi đó là anh chăm. bên lá cái xa là đang đi hai tới nó bắt lá hỏi Không mấy cái. nói món đúng không ai nấu nấu chó xua đấy ăn được bà là đây mặt bạn này cứ chia bà sẽ cam một phê bà bỏ cứ chiaรูปភាព ដែល ក្រុមការងារ យើង ខ្ញុំ បាន កំពុង ដឹក នៅ នឹង Apple
ก็บาจอมจับของได้มนุษย์ไรนี่ก็บ้านลุยรถยนต์จับเตี้ยยกตัวบัญจำของได้ปริมาณบ้างจนบอกจัดเตี้ยยกตัวบัญจำของได้บาปริมาณบ้านเราตัวบ้านสมัติเกิดก็บ้านคือการสะสวนเอาไว้พอรัฐบาลจอมจับปริมาณบ้างเราขณะเป็นฟันในโครงการโพสต์ดูมาเดียวยังชมบ้านโซมันจอบการลายตามแต่ปัญหาสันมาดำไปบัดเลยรองจำบัดยกปอร์มีลมอัดปีคานสมัติเกิดทองได้บาโซมาคุสมาวินาโซมาคุณโซจุดเรีย